កង់ហើយនឹងឡានចាយកមួយណា កង់ឲ្យឡានយកឡានហ៎អានក៏ភ្លើជីកង់អូមានឡានទីឯងជីឡាន តែឡាននោះមានតែពាក់កណ្ដាលទេណា ហ៎មិនទេញ៉ោះ ឡានហ្នឹងអាខាងមកកាត់ក្រោយហ្នឹងគេកាត់ចោលបាត់ហើយ អូចាអញជីតែតាឡានពីមុខមកកណាត់ហ្នឹងទេ អឺអញ្ចឹងឯងជីទៅក៏បញ្ហាដែរ ងាប់អញខ្ជិលអញជីកង់ជីកង់ដល់អត់ ដល់ អូដល់ដូចគ្នាតែ អីមិនដល់ អាជីកង់បានហាត់ប្រាណអញជីកង់វិញ គាត់ថាវារៀងយូរតិច អូអី តែចង់និយាយថាកង់ហ្នឹងអត់មានកែបទេណាពេលពេលហែងជិះទៅកង់ហ្នឹងវាមិនមានអាចចលួញដែកហ្នឹងហើយយើងត្រូវយកហ៊ុនគូដាក់ចូលក្នុងចលួញហ្នឹងដើម្បីឲ្យវាមានទប់លំនឹង អឺហើយវាមិនចូលក្នុងគ្រឿងក្នុងហ្នឹង អឺអត់មានកែបហើយអត់មានចកោតទេអញ្ចឹងហែងត្រូវជិះប្រហោះទៀត អូត្រូវត្រូវជីតែជើងចេះ អើធ្វើតែជើងហើយត្រូវយកលំនឹងពីគូតមកដើម្បីទប់កង់ហ្នឹង ងាប់ហ្មង តែអញគិតថាថ្ងៃយកឡានវិញល្អ អូ ជាង អញយកអត់ទេអញដូរហើយអញយកឡានវិញ ប៉ុន្តែឡាន អត់មានចកោទេអត់មានអាពាក់កណ្ដាលក្រោយហើយអត់មានចកោទៀត អត់មានតាក់ក្តារគាត់អត់មានចកោ អឺ អត់មានអត់មានចកោជីទៅមកអញជីទៅមកធ្វើម៉េច បែបអូតូ អូតានេះយើងជន់គេទៅមុខតាអត់មានចកោទេគ្រូថ្នាក់អញជីកង់វិញ អើ អញជីកង់អញចេះ control កាអញ ប ណែ ហោះណាអញនិយាយថាយកហ៊ុនគូតយកហ៊ុនគូតធ្វើនេះហ្នឹង កាអញណែហ៊ានអញដែរប្រើចកោទេអញប្រើតែជើងអញចឹងអញយកកង់វិញ អូអញ្ចឹងឯងជីជើងដាក់កាច់ចកោទៅ តែកង់ក្រោយក៏អស់ដែរដល់មុខហ្នឹងព្រោះសារវាទល់លវិសហ្នឹងវាវាអាឡុងអាឡុងណាឡុងលវិសតែអញ្ចឹងទៅវារបូតអស់ហើយ អឺ អត់ចាំគេហៅថាកង់ដែរមិនសមកង់អត់ទេណា អាហ្នឹងគេហៅថាកង់កម្ម អឺ អូចឹងអត់កើតទេចឹងអញយកឡានវិញចឹង អញ្ចឹងឯងសម្រាប់បកមកយកឡាន អើ វិញ យកយកឡានវិញដោយសារឡានអត់មានចកោតែយើងជន់តែតិចតិចទៅដល់គោដៅហ្នឹងតែសម្រាប់ថាគោដៅហ្នឹងអញត្រូវតែទៅហ្មងហ៎ តើព្រោះលុយ10លាននេះអត់យក អូ តា 10លានអញទៅអញទៅ ឥឡូវគេយកឡានឡានហ្នឹងឡានกระดาษហ្នឹងណា ចាំបាត់ថាបាញ់ជីឡានក៏ងាប់ជីកង់ក៏ងាប់ដែរ ងាប់ អត់ទេអត់ងាប់ទេកង់អត់ងាប់ អូ ណា ចឹងបកអញអើឡានកដាស់អញបកមកយក អត់ទេឡើយជីកង់វិញមែន អើជីកង់វិញ ព្រោះកង់ហ្នឹងវាមានកង់មកកង់ក្រោយត្រូវអត់អញ្ចឹងវានៅមួយហ្នឹងនៅមួយហ្នឹងហ្នឹងគឺនៅផ្លូវបំបែកជា4ទៀតហើយនៅចាំកដាទៅពេលហើយឡានកុងតឺន័រមកបុកថ្ងៃងាប់ OK ចឹងសម្រាប់ថាជីឡានក៏ងាប់ជីកង់ក៏ងាប់ អើថ្ងៃបាច់ទៅយកលុយល្អជាងហើយ អីចឹងអញសម្រាប់ថាអញបាច់ទៅហ្មងណា បាច់ទេឲ្យយើងនៅលៀបជាមួយនឹងឈុតមកពីគីឡូទៅ ព្រោះអីកង់ហ្នឹងគេដាក់តាំងហ្នឹងឯងទៅជីធ្វើអីកង់គេដាក់តាំងផ្លូវបំបែក4ជ្រុងហ្នឹង គឺពីកង់ពីណាកូនតនេមកដាក់នៅបែក OK ចឹងអ្នកទាំងគ្នានេះគ្រាន់តែជាការនិយាយលេងកម្សាន្តតែប៉ុណ្ណោះឡើយ អា ចូល និយាយលេង អញនិយាយលេងតែថ្ងៃផងអញអញទៅទៅមែនតែនវិញឆាយ OK អញ្ចឹងសម្រាប់បងប្អូនណាដែលគាត់ចង់បានជាមួយនឹងស្បែកមុខសភ្លឺថ្លាបាត់រោបាត់មុនបាត់ស្ដើងកទួស្ដើងសរសៃក្រហមចង់បានស្បែកមុខស្អាតគីឡូកន្លះ skin បែបកូរ៉េអ្នកទាំងនេះអាចប្រើប្រាស់ជាមួយនឹង set Billy គីឡូបាន ជាប្រភេទផលិតផលមកពីប្រទេសកូរ៉េមកអ្នកអរគ្នានៅក្នុង set របស់គេហ្នឹងគឺគេមានសេរ៉ូមមាន foam មាន sunscreen ជាមួយនឹង night cream អញ្ចឹងបានន័យថាបើអ្នកមានផ្ទៃមុខដែលថាឡើងមុនតូចមុនធំមុនកប់សាច់សរសៃក្រហមអីហ្នឹងគឺថាត្រូវតែម្ដងជាមួយនឹងឈុតមុខ Billy Glow